ខ្ញុំប្រកាសរណាថ្មភាពសូមក្រាបនមស្ការចំពោះព្រះធេរានុធេរៈគ្រប់ព្រះអង្គនិងសូមចម្រើនពរចំពោះញោមញាតិជាតិខ្មែរគ្រប់រូបទូទាំងក្នុងប្រទេសនិងក្រៅប្រទេសដោយសេចក្តីគោរពរាប់អានថ្ងៃនេះខ្ញុំប្រកាសរណាថ្មភាពមានឱកាសដើម្បីវិលមកជួបញាតិញោមជាពុទ្ធបរិស័ទនៅតាមបណ្ដាញសង្គមFacebook ដោយក្តីគោរពរាប់អានដោយខ្ញុំប្រកាសរណាថ្មភាពសូមប្រតិកម្មចំពោះក្រសួងធម្មការនិងសាសនារាជធានីភ្នំពេញក៏ដូចជាក្រសួងធម
ហើយព្រះសង្ឃភិក្ខុសាមណេរមកថ្វាយបង្គំខ្លួនដែលចាត់ទុកខ្លួនធ្វើជាព្រះមួយដ៏ស័ក្តិសិទ្ធិដល់ស័ក្តិសិទ្ធិសម្រាប់ប្រជាពលរដ្ឋខ្មែរហើយឲ្យព្រះសង្ឃនឹងមកថ្វាយបង្គំខ្លួនឯងខ្ញុំព្រះករុណាអាត្មាភាពមានការងឹងឆ្ងល់ចំពោះបុគ្គលម្នាក់នេះហើយនឹងមានការងឹងឆ្ងល់ចំពោះក្រសួងធម្មការនិងសាសនា ដែលបណ្ដោយឲ្យការបំភ្លៃសាសនារបស់ធានវុទ្ធីខ្លាយទៅជាការបិទបែបនេះខ្ញុំព្រះករុណាអាត្មាភាពពិតជាមានការសោកស្ដាយចំពោះក្រសួងធម្មការនិងសាសនាហើយនឹងមានការងឹងឆ្ងល់ថាមូលហេតុអ្វីបានជាធានវុទ្ធីធ្វើអំពើទាំងនេះហើយបែរជាក្រសួងធម្មការនិងសាសនាមិនប្រតិកម្មចំពោះអំពើបែបនេះដែលជាអំពើមួយបំភ្លៃនៅព្រះពុទ្ធសាសនាដែលវាខុសអំពីបែបបទព្រះពុទ្ធសាសនាដូចជាធានវុទ្ធីបានបំពោះព្រះសង្ឃធានវុទ្ធីបានឲ្យព្រះសង្ឃថ
ពីមូលហេតុដែលមិនចាត់វិធានការទៅលើបញ្ហានេះឬមួយក៏ធានវុធីបានយកលុយនឹងឯងទៅញាត់មាត់របស់ក្រសួងធម្មការសាសនាទៅឲ្យបានជាក្រសួងធម្មការនិងសាសនាមិនមានប្រតិកម្មឬមួយក៏ធានវុធីជាមនុស្សដែលមានក្នុងធំនៅពីក្រោយទើបក្រសួងធម្មការនិងសាសនាមិនហ៊ានប្រតិកម្មនឹងចាត់វិធានការទៅលើបញ្ហានេះដើម្បីឲ្យប្រពុទ្ធសាសនាគង់វង្សស្ថិតស្ថេរគ្រប់ 5 ប្រភេទបើសិនជាក្រសួងធម្មការនិងសាសនាគ្រាន់តែចាត់វិធានការទៅលើបញ្ហាឬទុយតាចមួយប៉ុណ្ណេះមិនបានមិនដឹងថាតើក្រសួងធម្មការនិងសាសនាបង្កើតឡើងមកដើម្បីអីឬមួយក៏បង្កើតឡើងមកដើម្បីតែស៊ីប្រាក់ខែតែប៉ុណ្ណោះទេខ្ញុំប្រកាសរណាអាត្មាភាពសូមជម្រាបនិងចម្រើនពរដល់ញាតិញោមជាពុទ្ធបរិស័ទទាំងអស់ទូទាំងសកលលោកក៏ដូចជាញាតិញោមជាពុទ្ធបរិស័ទដែលតែងតែមានជំនឿទៅលើធានវុធី ដែលគាត់បានតាំងខ្លួនធ្វើជាព្រះហើយញាតិញោមទាំងអស់គ្នាគួរតែមានការពិចារណាថាបើសិនជាខ្លួនពិតជាព្រះមែនមិនដែលមានព្រះឯណាយកអង្គរៈដើរតាមកាន់កំភ្លើងបែបនឹងទេហើយក៏មិនមែនព្រះឯណាមកកាន់ iPhone 5 ជិះលុយស៊ីដើម្បីមើលទៅឲ្យឃើញថាលុយឆាយបែបនឹងទេព្រះដែលត្រាស់ដឹងមានន័យថាគឺព្រះដែលបានរកឃើញនៅសពបញ្ញុពុតពិតប្រកបគឺជាព្រះដែលទទួលយកនៅអ្វីដែលស្ងប់មិនមែនយកនៅអ្វីដែលខ្លាំងខ្លាយនោះទេខ្ញុំប្រកាសរណាអាត្មាភាពគ្រាន់តែសូមជម្រាបនិងចម្រើនពរញាតិញោមជាពុទ្ធបរិស័ទថាសូមក្រឡេកមើលទៅពុទ្ធបរិស័ទដែលនៅចំណុះជើងវត្តទូរិជាទាំងអស់តាមានពុទ្ធបរិស័ទប៉ុន្មានអ្នកដែលមានការគាំទ្រចំពោះទង្វើ
ពុទ្ធបរិស័ទបានច្បាស់ដែលតែងតែបញ្យល់ពុទ្ធបរិស័ទអំពីរឿងកថាគណីអំពីរឿងបំពុះព្រះសង្ឃក្រៃតែលទ្ធផលចុងក្រោយទៅនៅពេលដែលធានពុទ្ធប្រព្រឹត្តអំពើទង្វើបែបនេះបែជាព្រះដាច់ជគុណដែលសម្ដែងប្រធូរតាមពុទ្ធវិសុសស្ងាត់មិនមានបុគ្គលណាមួយចេញមកដើម្បីនឹង បកស្រាយអំពីបញ្ហានេះនឹងទេសនាពន្យល់ដល់ពុទ្ធបរិស័ទឲ្យបានច្រើនទៅវិញឬមួយក៏ធានវុធីជាមនុស្សដែលមានក្នុងធម្មនៅពីក្រោយខ្ញុំប្រកាសរណាអាត្មាភាពសូមក្រាបបង្គំលានិងសូមចម្រើនពរលា ស្មារតីទីអត្តរយុទ្ធធម៌ក្នុងការបោះឆ្នោតហាក់នៅថ្មីថ្មីនៅឡើយនៅក្នុងអារម្មណ៍សាធារណជនជាពិសេសក្រុមអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិប្រធាននិងអនុប្រធានគណៈបកសង្គ្រោះជាតិធ្លាប់បានបដិញ្ញាជាក់លាក់និងជាច្រើនលើកច្រើនសារណាស់ក្នុងរយៈពេលជិតមួយឆ្នាំនៃការទៀមទារបស់គណៈបកនេះមិនថាក្នុងមហាបាតុកម្មសមាជិកមហាជនក្នុងសន្និសីទកសែតនិងតាមប្រព័ន្ធផ្សព្វផ្សាយនានាទេ ចាំមើលមើលបើគេរយុទ្ធធរយើងអត់ណាបងប្អូនណារយុទ្ធធរយើងខ្មែររួមគ្នាខ្មែរធ្វើការជាមួយគ្នាដើម្បីកសាងប្រទេសដល់គ្នា
ក្នុងគោលដៅសម្រាប់ការទៀមទាទាំងនោះពេលខ្លះមេដឹកនាំគណៈបកនេះហ៊ានរហូតដល់ប្រកាសថាពុំមានឥទ្ធិពលអំណាចឬទឹកប្រាក់ណាមួយអាចគៀបសង្កត់បានឡើយសំលុតអត់ឆ្លាតដេញអត់ទួតបបាយអត់បានដូច្នេះស្គាំងកាអះអាមីថ្មីនៅឡើយនៅក្នុងអារម្មណ៍សាធារណជនជាពិសេសក្រុមអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិប្រធាននិងអនុប្រធានគណៈបកសង្គ្រោះជាតិធ្លាប់បានបដិញ្ញាជាក់លាក់និងជាច្រើន លើកច្រើនសារណាស់ក្នុងរយៈពេលជិតមួយឆ្នាំនៃការទៀមទារបស់គណៈបកនេះមិនថាក្នុងមហាបាតុកម្មសមាជមហាជននិងតាមប្រព័ន្ធផ្សព្វផ្សាយនានាទេអត់ទទួលយកបានទេបងប្អូនស៊ីសួរស្វាណាបើអត់ស៊ីលោកគូបើអត់ទេទេដូច្នេះហើយយើងចាំមើលមើលតើគេរយយុទ្ធសាស្ត្រយើងអត់ណាបងប្អូន ក្នុងគោលដៅសម្រាប់ការទៀមទាទាំងនោះពេលខ្លះមេដឹកនាំគណៈបកនេះហ៊ានរហូតដល់ប្រកាសថាពុំមានឥទ្ធិពលអំណាចឬទឹកប្រាក់ណាមួយអាចគៀបសង្កត់បានឡើយ សំលុតអត់ឆ្លាតទិញអត់ទួតបបាយអត់បានភាសានេះជាពលរដ្ឋខ្មែរនឹងទូទាំងពិភពលោកធ្លាប់បានលើកច្រើនដងណាស់តែពេលណាទៅបានឈប់ប្រើភាសានេះពេលណាទៅដែលអាចមើលឲ្យមានភាគរយតារំដោះប្រទេសជាតិបាននោះសព្វថ្ងៃនេះយើងមើលមិនទាន់ឃើញ 1%ហើយដែលយើងស្រែកក្អេងក្អេងដោយលោកកឹមសុខានិងលោកសំរងស៊ីនេះភាសានេះគេថាគួរណាស់តែលោកខ្មាស់ខ្លួនឯងលោកមានប្រសាសន៍មកវាច្រើនដងហោះតែវាចុះវាឡើងលោកដងគ្នាទៅធ្វើខ្ញុំកញ្ជាយយូនដាច់ថ្លៃហើយបំផាន់មន្តិ បំផាន់ផ្នែកពលរដ្ឋដែលមិនបានយល់ច្បាស់លាស់ថារដ្ឋាភិបាលនេះជារដ្ឋាភិបាលរបស់យួនហើយលោកទៅចូលបម្រើនៅក្នុងគំនាបរបស់ផនយួនហើយអះអាងថាគ្មានទឹកលុយគ្មានអំណាចណាមកគៀបសង្កត់បានទេបើគ្មានទឹកលុយមិនអាចធ្វើទៅដូច្នេះរួចទេអ្នកដែលដឹកនាំដើម្បីប្រទេសជាតិ ព្រមមនុស្សអត់ទាំងនេះក៏មិនមែនមនុស្សល្ងងដប់គាត់ដែរកម្មសខាក្តីសំរងស៊ីក្តីអាចជួលថារដ្ឋាភិបាលខ្មែរនឹងវាយ៉ាងម៉េចជារដ្ឋាភិបាលយួនឬមួយក៏ជារដ្ឋាភិបាលខ្មែរហើយយើងមើលឃើញស្រាប់ហើយអ្វីដែលបាត់បង់សពគ្រប់ទាំងអស់ទាំងដីធ្លីទាំងអ្នកស្រុករោទុកវេទនាកັບព្រៃឈើ យួនចូលតាំងតែបន្តក៏ទុយគ្នាពេញស្រុគ្រប់លៀតអ្នកហើយតើថាលោកធ្វើនឹងធ្វើដើម្បីស្អីថាយើងមើលឃើញថាតើដើម្បីបោករះឬមិនបោកភាសាដែលនិយាយនេះតស៊ូដោយខ្លួនឯងនេះរកយុត្តិធម៌ដោយខ្លួនឯងនេះបើគេមិនផ្ដល់ឲ្យនេះឯងទៅចាំយួនវាផ្ដល់អរិយយុត្តិធម៌ឲ្យយ៉ាងម៉េច បើយួនគេមានបំណងលេបទឹកដីយើងហើយគេកាន់ក្តាប់បានប៉ុណ្ណឹងទៅហើយហើយយើងនៅតែភ័ន្តច្រឡំគ្រប់ច្រកគ្រប់លហកមិនបានដឹងអីសោះតែថ្ងៃណាដែលរស់កើតរំដៅមរណៈកាន់តែខិតទៅចាញ់មិនមែនចាញ់បោកទេអានេះគឺថាតែសម្រុតមិនខ្លាចទិញមិនលក់ បើទិញមិនលក់នោះវាមិនមែនធ្វើចឹងទេវាត្រូវឈ្នះនោះវាតាំងតាពីធ្វើបាតកម្មធំខ្លាំងក្លាពីខែមុននោះវាទៅជាណាឲ្យពលរដ្ឋសុខធ្វើបាតកម្មទៅកសិបកសុបជាមួយគ្នាឲ្យវាយពួកបាតកបាញ់សម្រាប់ពួកបាតកនៅផ្លូវវែងស្រីនោះច្បាស់លាស់ណាស់អស់លោកយើងយកមកគិតពិចារណាមើលទៅតែពេលនេះពលរដ្ឋយើងត្រូវធ្វើម៉េច
ได้จําสลับอย่างมัจจะไรนี่บ่គេรอกลบิ๊กบอกปราดจังอ้อให้ในตะปากะเปียนั้นน่ะที่กําสุขาญาญมิ่งสมรังสีญาญมัจมิ่งเนี่ยที่กระทึมมัจจะไรนั้นน่ะถ้าได้จําสลับปรือมื้อก็บ่มันได้อย่างมัจบ่គេได้ตะบอกยืนละโหดគេได้ตะสายอาเปียนั้นน่ะอาเปียบอกปราดยืนนั้นให้គេถ้าเอาจํามื้อตัวเตียด ឲ្យចាំមើលសិនតើមានអត្តពលស្អីអរិង្គណៈបៈនេះនេះសង្គ្រោះជាតិក៏ប្រកបក្នុងគេនឹងទៅព្រមធ្វើស្អីឲ្យយើងយើងចង់បានស្អីនោះស្មានអាណានាគេព្រមបើឡើយនឹងយើងចូលកັບដាច់ស្រេចជាមួយនឹងគេទៅហើយនោះវាចាប់ហើយគេគាត់ថាគេចំទុកដោយតែត្រីក្នុងត្រង់នោះមិនឲ្យណាអីឬធ្វើស្អីកើតទេ គេបោះកទួបោះកទួបងការមកស៊ីទៅប៉ុណ្ណោះសេរីភាពនេះឯងនឹងនៅក្នុងណាទេថាពលរដ្ឋយើងជាពិសេសយុវតីយុវជននិស្សិតទាំងអស់នេះបើយើងនៅទ្រាំចឹងទៀតបានសក្តិថាវាហួសគេហៅថាកលតិសៈវាហួសយួនគេរៀបចំថាធ្វើម៉េចឲ្យយើងមិនតែចិត្តយើងធ្វើអីលែងកើតណោះ ទីនេះគេចេញច្បាប់សុបគ្រប់គ្រប់បែបគ្រប់យ៉ាងព្រោះអីក្នុងរយៈ5ឆ្នាំនេះចាប់ពីឥឡូវនេះទៅដល់2018នេះគេនឹងបង្កើតក្រិតបង្កើតក្រមបង្កើតច្បាប់ឲ្យយើងនឹងងាកមិនរួចហើយច្បាប់កុម្មុយនីសទៅណាគាត់ថាគេមិនប្រកាសថាកុម្មុយនីទៅប៉ុណ្ណោះគេគ្រាន់តែយកអានេះស្ដេចនឹងស្ដេចស្អីផងនោះគេយកមកបោកយើងនោះ ហើយគេថារៀបជានិយមសំទោសគេបោកគេប្រាស់យើងសុតសាតហើយយើងហើយបើថាខាងក្រុមយួនគេបោកប្រាស់ទៅវាមិនអីទេអាចខាងយើងនេះសុគ្រោះជាតិនឹងវាបោកប្រាស់យើងដែរធ្វើមិនយើងរស់កើតដូចជា នឹងធ្វើម៉េចទេអានឹងខ្ញុំជួយយកបាល់ថាអត់ត្រូវនៅស្ងៀមទេព្រោះអីបន្តិចទៀតទៅគេប្រកាសច្បាប់ដូចខ្ញុំថាហើយតោះតែយើងរើមិនរួចនោះពលរដ្ឋគមនីគេធ្វើអញ្ចឹងហើយបើរដ្ឋគមនីវាអត់មានធនស្រាវាអីទេស្រុកយើងនៅតែមាននៅតែនេះខ្មែរក៏ប៉ុន្តែអានេះវាមិនមែនខ្មែរទេគឺការលៀបទឹកដីរបស់បញ្ញួន យើងវាទៅជាកម្ពុជាក្រោមយើងវាទៅជាអរិញស្អីដូចស្រុកចាមអញ្ចឹងតែយុវជនសិតយើងត្រូវធ្វើម៉េចចំណែកយើងរំពឹងលើពលរដ្ឋមិនអាចរំពឹងគាត់បានទេគាត់អត់យល់ទេយួនប្រើកលបិចសម្លាប់យើងអស់ពីរបីលានគាត់មើលឃើញនឹងភ្នែកតែគាត់អត់យល់ មានសល់ទាំងចាស់ទាំងហើយថាក្មេងយើងវាពិបាកចាស់ចាស់នឹងមានខ្លះហុកសប្រាយចិត្តសប្រាយនឹងមិនទាន់ងាប់អស់ដែរតែគាត់អត់មានដឹងអីសោះហើយបែរទៅអីគឺសម្ផននួនជាទៅនិយាយទៅកូនក្មេងនៅក្នុងតារាការថ្ងៃមុនគាត់និយាយថាសវនាការគេបើគាត់និយាយថាថ្ងៃ17មេសា ឆ្នាំ75គាត់អត់បានបញ្ជាឲ្យកងទ័ពចូលយកប្រពៃទេគាត់និយាយភាសាគូនក្មេងអញ្ចឹងបើគាត់មិនចូលយកប្រពៃទៅគឺសម្ផននៅទីណាកន្លែងនោះមានអ្វីជាលក្ខខណ្ឌមានអ្វីជាភ័ស្តុតាងមានអ្វីជាសាក្សីគឺសម្ផននៅពេលកាំងនោះទេតែមិនក៏គឺសម្ផនមិនព្រមបកស្រាយការពិតតែនិយាយដូចមនុស្ស ពីកូនក្មេងអាយុ5ឆ្នាំអញ្ចឹងតើធ្វើម៉េចមិនឲ្យតារាការគេកាត់អញ្ចឹងអាកាត់ទោសដោយថាដាក់គុកមួយជីវិតនឹងហើយនឹងហើយនិយាយថាបំបត្តិប្រទេសជាតិយើងនេះប្រទេសជាតិយើងវាស្លាប់ពិភពលោកគេទទួលស្គាល់ទាំងអស់ថា